សូសាកុំរីរីពុកម៉ែបងប្អូនបាទប្រិមិត្តអរគ្នាសូមមកកាន់ឆាណែលមរៀមយូរបស់ខ្ញុំបាទនៅធ្វើការលយននៅព័ត៌មាននៃមានចំណងជើងថាតារាសម្ដែងនៅសូនីតាលើកឡើងធ្ងន់ធ្ងរក្រោយឃើញកីឡាករជម្រើសជាថៃមានអេរីយ៉ាបតមិនសមរម្យបែបនេះបាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបាទសូមជួយចែកមរិយមួយ សម្រាប់ជាបន្តបន្តទៀតបាទប្រចាំថ្ងៃសូមរីរីសម្រាប់ជាមួយខ្ញុំបាទដោយតទៅនេះបាទក្នុងនាមជាសិល្បៈការនីខ្មែរនិងជាភារកិច្ចរបស់រដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈតារាសម្ដែងនៅសូនីតាបានបោះពាក្យសម្ដីធ្ងន់ធ្ងរទៅ លើកកីឡាករជម្រើសជាតិថៃចនថាន់ដែលគេបានគប់នៅមេដាយប្រាក់និងតុក្កតារបស់ខ្លួនទៅលើអ្នកទស្សនាកាលពីយប់ថ្ងៃទី16កន្លងទៅនេះគូបញ្ជាក់ថាកាលពីថ្ងៃទី16ខែឧសភាយប់មិញនេះគឺជាការប្រកួតផ្ដាច់ព្រ័ត្ររវាងក្រុមជម្រើសជាតិឥណ្ឌូនេស៊ីនិងក្រុមកីឡាករជម្រើសជាតិ ថៃនៅពហុកីឡាឋានជាតិអូឡាំពិកបិទហើយជាលទ្ធផលក្រុមកីឡាជម្រើសជាតិឥណ្ឌូនេស៊ីយកឈ្នះកីឡាករថៃនៅក្នុងម៉ោងបន្ថែមក្នុងលទ្ធផល5ទល់នឹង2ក្នុងនោះកីឡាករឥណ្ឌូនេស៊ីទទួលបានមេដាយមាស នៅក្នុងព្រឹត្តិការប្រកួតកីឡាស៊ីហ្គេមនៅលើកទី32ហាក់មិនពេញចិត្តលទ្ធផលទទួលបានមេដាយប្រាក់នោះកីឡាករថៃដែលមានឈ្មោះថាចនថាន់បានយកមេដាយប្រាក់ដែលខ្លួនទទួលបាននិងតុក្កតាដែលជាអនុស្សាវរីយ៍តំណាងឲ្យការប្រកួតស៊ីហ្គេមគប់ទៅលើអ្នកទស្សនាដោយមិននិយាយបទសម្ភាសន៍ថាខ្លួន មិនពេញចិត្តចំពោះលទ្ធផលដែលទទួលបានទេតបបានសំរុំរបស់កីឡាករថៃរូបនេះត្រូវបានតារាសម្ដែងនៅសូនីតាបានបញ្ចេញយោបល់តុក្កតានិងមេដាយអ្នកឯងបោះចោលយប់មិញខ្ញុំសម្រេចចិត្តថារើសយកមកទុកវិញមានន័យថាអ្នកមកលេងផ្ទះខ្ញុំ យើងអ្នកបានយករបស់មានតម្លៃក្នុងផ្ទះខ្ញុំចោលទាំងដែលខ្ញុំមិនមានរឿងអ្វីជាមួយអ្នកតតែសោះនៅចំពោះមកខ្ញុំនេះបញ្ជាក់ឲ្យឃើញពីចរិតរបស់អ្នកទៅកាន់អ្នកជិតខាងផ្ទះក្បែរគ្នាខ្ញុំថាអ្នកមានចរិតពីលពីកំណើតគេនឹងខ្លាចរអាដោយអ្នក សំទោសដោយអ្នកដោយឯងប្រទេសខ្ញុំតូចតែប្រទេសខ្ញុំចិត្តធ្ងន់ណាស់ទទួលអ្នកដោយមិនត្រូវការសំណងសម្ដីរបស់តារាសម្ដែងនៅសូនីតាក៏ទទួលបានការពេញចិត្តនិងគាំទ្រពីសំណាក់អ្នកលេងបណ្ដាសង្គមជាច្រើនផងដែរ បាទពុកម៉ែបងប្អូនប្រិមត្តអរគ្នាបាទគឺតេតតងជាមួយនឹងបាទប្រតិកម្មពុជាបានរៀបចំព្រឹត្តិការណ៍ដ៏អស្ចារ្យបាទគឺព្រឹត្តិការណ៍ស៊ីហ្គេមបាទលើកទី32និងប៉ារ៉ាហ្គេមបាទលើកទី12នៅក្នុងប្រតិកម្មពុជានឹងឆ្នាំ2023នេះបាទដោយកីឡាករថៃម្នាក់បាទផ្នែកបាល់ទាត់បានយកគ្រូបាទតុក្កតា នឹងមេដាយប្រាក់របស់ខ្លួនគប់ចោលក្រោយពីលទ្ធផលបាទចាញ់ក្រុមជម្រើសជាតិបាល់ទាត់របស់ឥណ្ឌូនេស៊ីក្នុងលទ្ធផល2-0បាទសំទោស5-0បាទជាចុងបញ្ចប់នៃព័ត៌មាននេះរកកំហុសខុសឆ្គងទាំងឡាយណាឬក៏មានពាក្យបានលើកលែងខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទសូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា